ៅតំបន់អាស៊ីនេះហូបអង្ករជារៀងរាល់ថ្ងៃអញ្ចឹងទៅតាណាក៏រងអង្ករឆ្ងាញ់ដែរតាណាក៏ចង់បានអង្ករឆ្ងាញ់ដែរមានសែនក្អូបវាឆ្ងាញ់ជាងនេះមូលហេតុដែលគេចូលចិត្តសែនក្អូបណាសែនក្អូបมันស្អិតគេយកទៅឆាបាយហើយនៅលើពិភពលោកអ្នកញ៉ាំបាយឆាច្រើនខ្ញុំប្រកបមុខរបរធ្វើស្រែជាង20ឆ្នាំធម្មតាពូជក្នុងស្រុកពូជជោគង្សពូជជោការខ្ញីហើយនឹងមកព្រំខ្ញុំធ្វើប៉ុណ្ណឹងមកដល់ឥឡូវខ្ញុំធ្វើពូជសែនក្អូបព្រោះខ្ញុំធ្វើបាន2ដងក្នុងមួយឆ្នាំរយៈពេល4ខែទុំ4ខែទុំហើយលក់ក៏បានម្លាយដូចកាមដួលភាសាតែពូជសែនក្អូបនេះគឺជាពូជមួយដែលមានតម្រូវការទីផ្សារខ្ពស់ដោយប្អိုက်ទៅលើគុណភាពរសជាតិនោះគឺត្រូវឲ្យទីផ្សារចាប់ដើមត្រូវការហើយខាងសហគមន៍ក៏ចាប់ដើមផលិតពូជនេះនៅក្នុងតម្រូវការទីផ្សារនាំចេញខ្ញុំឃើញថាសែនក្រអូបមានការកើនឡើងគួរឲ្យកត់សម្គាល់មែនទែន2015ខ្ញុំឃើញថានាំចេញបានប្រមាណ80,000តោនបាទហើយរហូតមកដល់ឆ្នាំ2016យើងឃើញថាសន្ទុះកើនឡើងរហូតដល់130,000តោនក្នុងមួយឆ្នាំដល់បច្ចុប្បន្ននេះយើងឃើញថាក្នុងរយៈពេលតែ11ខែគឺនាំចេញបានរហូតដល់180,000តោនក្រោមការជួយបឋមរបស់គម្រោងកាវ៉ាក់នេះយើងបានសហការជាមួយខាង CARDI អគ្គនាយកដ្ឋានកសិកម្មហើយនិងសហព័ន្ធស្រូវអង្ករនោះចាប់ផ្ដើមយកពូជហ្នឹងយកមកដាំដើម្បីធ្វើការសម្រិតសម្រាងជ្រើសរើសយកសែនក្រអូបណាមួយដែលវាល្អជាងគេបាទដល់យើងពិនិត្យទៅលើទិន្នផលយើងពិនិត្យទៅលើភាពធន់ទៅនឹងជំងឺសត្វល្អិតហើយនឹងយើងពិនិត្យទៅលើគុណភាពអង្ករពូជមួយដែលសុទ្ធល្អនឹងជួយឲ្យកសិករបានផលច្រើនទី2ទីផ្សារអ្នកបរិភពគេទិញទៅហូបទៅវាសុទ្ធបើថាបាយទុនគឺទុនទាំងអស់គ្រប់គ្រាប់បាយរឹងរឹងគ្រប់គ្រាប់ចង់និយាយអញ្ចឹងបើក្អូបហូបគ្រប់គ្រាប់អានឹងសុទ្ធរបស់គេចឹងយើងអ្នកបរិភពសប្បាយចិត្តទី1បើកាលណាមានពូជសុទ្ធតែជនគាត់ទុកចិត្តហើយទី2លក់ប្រកាសជាកើនហើយជាលក្ខខណ្ឌមួយធ្វើឲ្យកសិករហ្នឹងបង្កើនចំណូលតាមរយៈពូជហ្នឹងតាមរយៈភាពសុទ្ធរបស់គាត់ហ្នឹង